បាទបងប្អូនថ្ងៃនេះខ្ញុំបង្ហាញបងប្អូនពីរបៀបឆាផ្កាសាឡិតឬក៏គេហៅថាផ្កាលហៀងជាមួយនឹងក្លៀនជ្រូកចឹងណាបងប្អូនហើយខ្ញុំមានលាយជាមួយនឹងសាច់ជ្រូកបន្តិចផងដែរចឹងក្លៀនជ្រូកបងប្អូនលាងសម្អាតវាហើយហាន់វាបែបនេះបងប្អូនណាហាន់វាជាដុំតូចៗហើយយកទៅលាងជាមួយនឹងអំបិលបន្ទាប់ពីលាងជាមួយនឹងអំបិលច្រើនទឹក2 3ទឹកហើយបងប្អូនយកវាមកស្រុកណាបងប្អូនយកវាមកស្រុកទៅដើម្បីឲ្យវាផុតក្លិនឆ្អែតបាទបងប្អូនព្រោះដោយសារក្លៀនជ្រូកគឺវាក្លិនឆ្អែតចឹងណាបងប្អូនចឹងខ្ញុំស្រុកវាទឹកទៅហើយខ្ញុំស្រង់វាចេញបន្ទាប់មកយើងដាក់ខ្ទះហើយរំលីងខ្ទឹមយើងចូលទៅបងប្អូនរំលីងខ្ទឹមចិញ្ច្រាំយើងចូលទៅហើយសម្រាប់ខ្ទឹមចិញ្ច្រាំបងប្អូនមិនបាច់រំលីងឲ្យដល់ក្រហមពេកទេគ្រាន់តែឡើងក្លិនឈ្ងុយទៅបានហើយបងប្អូនហើយយើងចាក់សាច់ជ្រូកយើងចូលបន្តិចបើសិនជាបងប្អូនមិនចង់បន្ថែមជាមួយសាច់ជ្រូកក៏បានដែរបងប្អូនណាប៉ុន្តែខ្ញុំចង់ដាក់ថែមជាមួយនឹងសាច់ជ្រូកបន្តិចដើម្បីឲ្យវាមានរសជាតិកាន់តែឆ្ងាញ់ហើយសាច់ជ្រូកបងប្អូនជ្រើសរើសយកសាច់ស្មើមុខឆាទៅវាឆ្ងាញ់ហើយវានៅទន់ល្អអញ្ចឹងបងប្អូនអញ្ចឹងខ្ញុំឆាសាច់ជាមួយនឹងខ្ទឹមនឹងឲ្យវាឆ្អិនមួយផ្លែតហើយខ្ញុំថែមជាមួយនឹងក្លិនជ្រូកដែលយើងបានស្រុះទឹកក្តៅមិញហ្នឹងបងប្អូនណាអញ្ចឹងយើងឆាត្រឡប់វាឲ្យវាឆ្អិនមួយសន្ទុះមកបាទបងប្អូនបន្ទាប់មកបានខ្ញុំធ្វើការថែមគ្រឿងក្រៅរបស់យើងហើយគ្រឿងក្រៅរបស់យើងហ្នឹងគឺសាមញ្ញទេបងប្អូនមានដូចជាប្រេងខ្យងម្សៅស៊ុបស្ករសប៊ីចេងអីហ្នឹងបងប្អូនបាទហើយប្រេងខ្យងខ្ញុំប្រើមកល្មមបរិមាណជាមួយនឹងសាច់ហើយនឹងបន្លែរបស់យើងគឺ2ស្លាបព្រាបាយអញ្ចឹងបងប្អូនណាបងប្អូននិយមចង់ញ៉ាំច្រើនក៏ថែមតាមចំណូលចិត្តទៅបាទហើយយើងដាក់ជាមួយនឹងម្សៅស៊ុបមាន់បងប្អូនម្សៅស៊ុបមាន់និងម្សៅរ៉ូឌីគឺខុសគ្នាបងប្អូនណាបាទម្សៅស៊ុបមាន់គឺវាអត់មានរសជាតិប្រៃទេហើយខ្ញុំថែមស្ករនិងប៊ីចេងដូចដែលខ្ញុំបានប្រាប់មិញហ្នឹងគឺយើងឆាត្រឡប់វាជាមួយនឹងគ្រឿងនឹងឲ្យឆ្អិនមកហើយបើសិនជាសាច់បងប្អូនស្ងួតពេកបងប្អូនអាចធ្វើការបន្ថែមទឹកទៅមកបន្តិចដើម្បីឲ្យវាឆ្អិនសាច់បានល្អផងដែរបងប្អូនយើងអត់លោបទឹកទេបងប្អូនណាព្រោះដោយសារតែបងប្អូនលោបទឹកពេលយើងដាក់បន្លែយើងទៅវាចេញទឹកទៀតចឹងឆានេះត្រូវការឲ្យរាងស្ងួតបន្តិចបាទបងប្អូនដូចខ្ញុំឃើញខ្ញុំដាក់ទឹកមិញអញ្ចឹងគឺខ្ញុំដាក់ទឹកតែបន្តិចទេបងប្អូនណាអញ្ចឹងបន្ទាប់មកយើងមកសាច់យើងរៀងស្ងួតបន្តិចមកវិញហើយខ្ញុំក៏ធ្វើការដាក់ផ្កាសាឡិតជាមួយនឹងសាច់នឹងចូលទៅបងប្អូនបាទឆាត្រឡប់វាតាមមួយផ្លែតផ្ការបស់យើងនឹងវាឆ្អិនហើយបងប្អូនហើយផ្កានឹងផងដែរបងប្អូនជ្រើសរើសយកផ្កាដែលវារីកហើយវាមានឡើងពណ៌លឿងគឺវាអត់សូវផ្អែមឆ្ងាញ់ទេបាទរួចរាល់ហើយបងប្អូននេះ